ងប្អូនទាំងគ្នាសូមស្វាគមន៍កាន់ Channel KH នេះអនឡាញទៀតហើយនឹងហើយគឺថ្ងៃនេះដែរខ្ញុំមកប្រាប់បងប្អូនអំពីរបៀបដកលុយជាមួយនឹងកម្មវិធីខ្មែរយើងគឺកម្មវិធី App Note ហ្នឹងហើយគឺ App Note គឺខ្ញុំបានធ្វើការដកលុយចេញពីកម្មវិធីមួយហ្នឹងទៀតហើយហើយសម្រាប់បងប្អូនទាំងគ្នាដែលគាត់ថាដកលុយអត់បានឬក៏គាត់បដូរកាតបានហ្នឹងដោយសារតែគាត់អត់ទាន់យល់ពី App Note ហ្នឹងហើយគឺដំបូងគឺខ្ញុំគិតថា App Note ថាដកលុយអត់បានដែរតែដល់ទៅពេលខ្ញុំស្វែងយល់ពី App Note ហើយខ្ញុំអាសាតាក់ទងទៅខាងក្រុមហ៊ុនក៏ខ្ញុំហ្នឹងហើយគឺខ្ញុំអាចដូរលុយបានហ្នឹងហើយអញ្ចឹងខ្ញុំឯហ្នឹងធ្វើការមកចង់និយាយថាធ្វើការមកដកលុយហ្នឹងហើយជូនសម្រាប់ដែរបងប្អូនដែលគាត់អត់ទាន់ចេះដកលុយពី App Note ហ្នឹងហើយពី App Note ទៅគណនី Wing មកបងប្អូនទាំងគ្នាអញ្ចឹងណាហ្នឹងហើយយើងដកលុយរបស់យើងហ្នឹងដែលយើងរកបានពីកម្មវិធីខ្មែរហ្នឹងយើងធ្វើការដកចូលទៅកង់វិញរបស់យើងអូខេតឥឡូវកុំឲ្យខាត់ពេលយូរខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាអំពីរបៀបដំឡើងសម្រាប់អ្នកថ្មីដែលគាត់ចង់លេងជាមួយនឹង App Note អូខេហ្នឹងហើយបងប្អូនទាំងគ្នាអាចចូលទៅក្នុង Play Store ហើយមួយទៀតបងប្អូនក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងដាក់នៅក្រោមខាងក្រោម Description អូខេបងប្អូនទាំងគ្នាចង់និយាយថាចុចតាមលីងហ្នឹងទៅគឺបងប្អូនទាំងគ្នានឹងមកដល់Play Store តែម្ដងហើយមួយទៀតគឺជាលេខកូដណែនាំរបស់ខ្ញុំសម្រាប់បងប្អូនដែលគាត់អត់ទាន់មានជាមួយនឹងលេខកូដបងប្អូនអាចដាក់ជាមួយលេខកូដរបស់ខ្ញុំបានអូខេហ្នឹងហើយហើយអញ្ចឹងសម្រាប់សមាជិកថ្មីដែលគាត់អត់ទាន់បានជួយចុច Subscribe នៅក្នុង Channel របស់ខ្ញុំកុំភ្លេចជួយចុចម្នាក់មួយផងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី Channel របស់ខ្ញុំអូខេតោះឥឡូវយើងចូលទៅក្នុងកម្មវិធី App Note មួយនឹងតែម្ដងទៅដើម្បីខ្ញុំបង្ហាញប្រាប់ត្រួតត្រាពីការរកកាក់ហ្នឹងហើយជាមួយនឹងកម្មវិធី App Note ទាំងអស់គ្នាអូខេហ្នឹងហើយគឺបងប្អូនទាំងគ្នាចូលមកកាន់កម្មវិធី App Note គឺ App របស់ខ្មែរយើងហ្នឹងហ្នឹងហើយគឺបងប្អូនធ្វើការរងចាំបន្តិចទៅហើយកន្លែងនេះគេប្រាប់ពីរបៀបអូសរបស់យើងហើយយើងកន្លែងនេះគឺយើងអាចចូលរួមសម្រាប់ចង់និយាយថានៅខាងមុខនេះគឺយើងមានឱកាសបន់ចូលឆ្នាំចិនហ្នឹងហើយគឺយើងអាចចូលរួមចង់និយាយថាឆ្នាំថ្មីគឺយើងអាចចូលរួមលេងជាមួយនឹងកម្មវិធីមួយនឹងបានគឺរង្វាន់ដាក់ដល់រហូតដល់$100,000បងប្អូនទាំងគ្នាហើយកន្លែងនេះគឺបងប្អូនទាំងគ្នាអាចចុចយកនេះលៃរូបទេវតាហ្នឹងដើម្បីដូចជាសន្សំអូខេគឺចាំតិចទៅបងប្អូនទាំងគ្នាហ្នឹងហើយគឺបងប្អូនទាំងគ្នានៅពេលចូលដំបូងគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញទម្រង់រូបទេវតាហ្នឹងហើយដែលវាលោតមកគឺខ្ញុំបានចូលផតហើយចាំបងប្អូនទាំងគ្នាអាចចុចទទួលឬក៏លេងនៅចំណុចឡាយនឹងបានហ្នឹងហើយគ្រាន់តែបងប្អូនទាំងគ្នាចុចទៅលើរូបទេវតាហ្នឹងទៅគឺបងប្អូនទាំងគ្នានឹងច្បាស់ជាទទួលបានដូចជាក៏ point នៅក្នុងហ្នឹងអូខេគឺបងប្អូនទាំងគ្នាអាចលេងបានបងប្អូនទាំងគ្នាអំពីរបៀបរកកាក់ហ្មិចគឺរក point របស់យើងធ្វើម៉េចយើងរកបានច្រើនគាត់បងប្អូនទាំងគ្នាចុចទៅកន្លែងពាក្យថារបស់ខ្ញុំហ្នឹងហើយហើយបងប្អូនទាំងគ្នាច្បាស់ជាមកដល់តម្រងមួយនេះគឺបងប្អូនទាំងគ្នាអាចនេះចង់និយាយថាចុចកន្លែងនេះទទួលយកកាក់ហ្នឹងគឺវាលោតចេញជាតម្រងនេះហើយអញ្ចឹងកន្លែងតម្រងនេះគឺតម្រងជាចុចទទួលយកដើម្បីទទួលយកពីថ្ងៃទី1រហូតដល់ថ្ងៃទី7អញ្ចឹងខ្ញុំលេងរហូតបងប្អូនទាំងគ្នាជាមួយនឹងកម្មវិធីមួយហ្នឹងហើយនៅកន្លែងនេះគឺយើងអាចបន្ថែមមិត្តភក្តិរបស់យើងបានទៀតអូខេឥឡូវ
យើងចាំតិចទៅហ្នឹងហើយក៏បងប្អូនទាំងគ្នាអាចចុចទទួលយកទៅដោយសារតែខ្ញុំចុចរួចហើយអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំអត់អាចចុចបានទេតទៅថ្ងៃស្អែកណោះអូខេគឺកន្លែងនេះគឺកន្លែងបន្ទាប់តបយើងក៏អាចរកជាមួយនឹង point ហើយកន្លែងបន្ទាប់ទៀតដូចជាការណែនាំមិត្តភ័ក្តិបងប្អូនទាំងគ្នាណែនាំម្នាក់គឺយើងទទួលបាន 5,000 point អញ្ចឹងនៅក្នុងដូចជាការដោលុយសម្រាប់នៃការ free គឺចាប់ពីថ្ងៃពុធថ្ងៃសៅរ៍បងប្អូនទាំងគ្នាគឺ 1,000 point គឺយើងទទួលបានដូចជា1ដុល្លារបងប្អូនទាំងគ្នា 1,000 point គឺដោយសារតែយើងអត់មានការ promotion អញ្ចឹងហ្នឹងហើយគឺយើងដកអត់តន់គេគឺយើង 10,000 point យើងទទួលបាន1ដុល្លារសម្រាប់ខ្ញុំចង់បញ្ជាក់បងប្អូនទាំងគ្នាដែលចង់លេងជាមួយកម្មវិធី App Note អញ្ចឹងណាដែលគាត់អត់តន់ដឹងជាមួយកម្មវិធីមួយហ្នឹង point ប្រហែលទៅដែលយើងអាចធ្វើការ change បានគឺចាប់ពី1ដុល្លារទៅគឺយើងអាច change បានហើយបងប្អូនទាំងគ្នាហើយជាមួយនឹងការណែនាំបងប្អូនទាំងគ្នាគាត់ចុចប៉ះទៅលើពាក្យថាអញ្ជើញមិត្តភ័ក្តិហ្នឹងទៅហ្នឹងហើយបងប្អូនទាំងគ្នាចុចពាក្យថាទៅបំពេញទៅច្បាស់ជាមកដល់ទម្រង់នេះបងប្អូនទាំងគ្នាច្បាស់ជាឃើញជាមួយនឹងលេខកូដបងប្អូនទាំងគ្នានៅចំណុចកន្លែងនេះហើយបងប្អូនទាំងគ្នា copy ទៅបានន័យថាយកទៅណែនាំមិត្តភ័ក្តិបងប្អូនឬក៏ពូមីងបងមិត្តភ័ក្តិទាំងគ្នាបន្ថែមទៀតទៅគឺយើងនឹងទទួលបានដូចជាលុយបន្ថែមទៅតាមនឹងទៀតហើយហ្នឹងហើយក៏បងប្អូនទាំងគ្នាចុចកន្លែងហ្នឹងហើយតម្រូវឲ្យពួកគាត់គឺចូលលេងហ្នឹងហើយពីថ្ងៃទី1រហូតដល់ថ្ងៃទី5គាត់ចូលលេងរហូតទៅគឺយើងនឹងទទួលបាន point ទៅតាមហ្នឹងហើយហើយសម្រាប់ការណែនាំគឺខ្ញុំណែនាំបងប្អូនឬក៏ពូមីងគឺបានច្រើនមែនទែនជាមួយនឹងការណែនាំរបស់ខ្ញុំគឺខ្ញុំណែនាំពួកគាត់បានច្រើនអូខេហ្នឹងហើយហើយក៏អរគុណដែរដែលគាត់បានជួយដាក់លេខកូដខ្ញុំហ្នឹងហើយដែលគាត់បានជួយដាក់លេខកូដខ្ញុំអ្នក1គឺខ្ញុំមានតែពាក្យអរគុណទេដែលគាត់បានជួយដាក់លេខកូដខ្ញុំអ្នក1ហើយសម្រាប់ដែលសមាជិកថ្មីដែលគាត់ចង់បានជាមួយនឹងរង្វាន់ចង់និយាយថា point 5000 free គាត់ជួយដាក់លេខកូដរបស់ខ្ញុំទៅខ្ញុំដាក់លើវីដេអូមួយហ្នឹង28 20គាត់14 23ហ្នឹងអូខេហ្នឹងហើយ complete ជួយដាក់ម្នាក់មួយហើយនៃការចោះឈ្មោះក៏យើងដាក់ជាមួយនឹងលេខទូរស័ព្ទក៏បានឬក៏ Facebook របស់យើងក៏បានដែរគឺអត់អីទេបងប្អូនទាំងគ្នាអាចដាក់លេខកូដទៅតាមហ្នឹងទៅព្រោះគេដាក់អក្សរខ្មែរអញ្ចឹងណាហើយឥឡូវនេះការអានព័ត៌មានអញ្ចឹងបងប្អូនទាំងគ្នាអាចចុចទៅអានដូចជាព័ត៌មានដែលតាក់ទងនៅចង់និយាយថានៅកម្ពុជារបស់យើងដែរដែលតាក់ទងព័ត៌មានផ្សេងផ្សេងដែលទូទាំងប្រទេសកម្ពុជារបស់យើងគឺនៅក្នុង app មួយហ្នឹងគឺមានទាំងអស់ព្រោះគេផ្ទុកដោយពិភពព័ត៌មានអញ្ចឹងណាបងប្អូនទាំងគ្នាដែលបងប្អូនទាំងគ្នាដែលចង់ដឹងចង់ស្គាល់ជាមួយនឹង app មួយហ្នឹងអូខេហើយក៏យើងអាចរកលុយជាមួយនឹង app មួយហ្នឹងបានដែរក៏យើងធ្វើការណែនាំឬក៏លេងជាមួយនឹង app មួយហ្នឹងអូខេហើយមួយទៀតគឺបងប្អូនទាំងគ្នាអាចចុចទៅអានព័ត៌មានបានន័យថាយើងចុចនេះអូខេឥឡូវចាំតិចបងប្អូនទាំងគ្នាយើងចុចទៅពាក្យថាបំពេញទៅគឺយើងចុចទៅអានចេះអូខេគឺយើងមិនអានទេដូចយើងចុច play ដូចជាវីដេអូចេះឃើញទេគឺវា load នៅកន្លែងនេះបងប្អូនទាំងគ្នា load សញ្ញារូប point កន្លែងហ្នឹងគឺវាដើររហូតដល់ចប់ហ្នឹងគឺបងប្អូនទាំងគ្នាច្បាស់ជាទទួលបានដូចការ click វីដេអូនីមួយៗដែលបងប្អូនទាំងគ្នាបានចូលមើលគឺវាចំណេញបែបហ្នឹងនៅពេលបងប្អូនទាំងគ្នា
មើលវីដេអូផ្សេងឬក៏មើល Facebook មើលអីទៅគឺបងប្អូនទាំងអស់គ្នាមានតែចំណាយទៅវិញគឺគ្មានចំណូលទេអូខេបងប្អូនទាំងអស់គ្នាមកមើលកន្លែងនេះគឺវាមានចង់និយាយថាវាបានចំណូលទៅវិញអញ្ចឹងណាគឺខ្ញុំមិនមែនថាបង្ខិតបង្ខំឲ្យបងប្អូនទាំងអស់គ្នាត្រូវតែលេងជាមួយនឹងកម្មវិធីវានឹងទេតែបើសិនជាបងប្អូនទាំងអស់គ្នាលេងជាមួយនឹងកម្មវិធីវានឹងក៏វាល្អម្យ៉ាងដែរអញ្ចឹងណាសម្រាប់នៃការលេងជាមួយនឹងកម្មវិធីវានឹងអូខេហើយយើងអាចទៅនេះមើលដូចជាវីដេអូរឿងអីវ៉ាន់នៅក្នុងនឹងគឺមានច្រើនហើយដូចជា vlog បានន័យថាតាក់ទង TikTok បងប្អូនទាំងអស់គ្នា TikTok ក៏មានដែរគឺមាននៅក្នុងនឹងទាំងអស់អញ្ចឹងបងប្អូនទាំងអស់គ្នាចង់លេងចង់មើលអីវ៉ាន់គឺមើលកន្លែងហ្នឹងហើយនៅកន្លែងនេះមួយទៀតគឺចង់និយាយថាកន្លែងហាងមាសចង់និយាយថាហាងកមាសហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចមកចូលមកមើលបានចង់និយាយថាកន្លែងហ្នឹងបើសិនជាយើងចង់ចូលរួមចង់និយាយថាចូលរួមនេះបងប្អូនទាំងអស់គ្នាចង់ចូលរួមផ្សងសំណាងនៅរបស់របរទាំងអស់ហ្នឹងដូចជាទូរស័ព្ទដៃម៉ាក Samsung អញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលរួមលេងបានឬក៏កង្ហាលឬក៏នាឡិកាហ្នឹងហើយឬក៏កាសឬក៏នេះដាប់ផ្លុំនេះអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលរួមលេងហ្នឹងហើយដើម្បីសងសំណាងដើម្បីទទួលបាននៅរបស់របរទាំងអស់ហ្នឹងអញ្ចឹងបងប្អូនទាំងអស់គ្នាហ្នឹងហើយហើយកន្លែងបន្ទាប់ទៀតគឺកន្លែងចង់និយាយថាកាក់ទ្វេដងបានន័យថាគេឲ្យកន្លែងហ្នឹងគឺឲ្យបងប្អូនទាំងអស់គ្នា spin ហ្នឹងហើយគឺ spin យើងចាប់ដើម spin បែបហ្នឹងគេឲ្យកន្លែងហ្នឹង10ដងសម្រាប់នៃការ spin អញ្ចឹងគឺយើងនឹងទទួលបានកាក់ free free នៃការយើងចុចចង់និយាយថាទទួលបានកាក់ឆាប់លឿនអញ្ចឹងណាហើយយើងខ្ញុំប្រាប់កន្លែងហ្នឹងមួយហើយកន្លែងនេះគឺកន្លែង spin ដែរបានន័យថាយើងចាប់យើងចុចពាក្យថាចាប់ដើមទៅកន្លែងនេះគេដាក់ឲ្យម្ដងដូចថាខ្ញុំចុចអស់ហើយគឺយើងអាចនឹងបានដូចជា iPhone ឬក៏កូនបាសឬក៏កាក់ផ្សេងផ្សេងក៏រង្វាន់កាតទូរស័ព្ទចឹងចឹងបងប្អូនទាំងគ្នានឹងឲ្យជាមួយនឹង app មួយហ្នឹងខ្ញុំគិតថា app មួយហ្នឹងល្អហើយសម្រាប់នៃការបដូរកាក់ហ្នឹងហើយគឺនៅតែមានបងប្អូនទាំងគ្នានៅតែសួរខ្ញុំមានបងប្អូនខ្លះគឺគាត់បដូរកាក់បានដោយសារតែគាត់អត់ដឹងជាមួយនឹងពេលដូរកាក់ហ្នឹងហើយគឺពេលបដូរកាក់នៅពេលណាអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នានៅពេលម៉ោង7ចាប់ពីម៉ោង7រហូតដល់ម៉ោង8គឺបងប្អូនទាំងគ្នាធ្វើម៉េចចូលឲ្យលឿនធ្វើម៉េចចូលបានមិនគេសម្រាប់នៃការបដូរកាក់គឺគេឲ្យបងប្អូនទាំងគ្នាបដូរបានរហូតដល់តែ5ដុល្លារទេបងប្អូនទាំងគ្នាអញ្ចឹងខ្ញុំសាមញ្ញខ្ញុំដូរបាន6ដុល្លារចង់និយាយថាមានលុយរបស់ខ្ញុំមាននៅក្នុងហ្នឹង1ដុល្លារអញ្ចឹងថ្ងៃស្អែកខ្ញុំដូរ5ឥឡូវថ្ងៃនេះខ្ញុំដូរ5ទៀតអញ្ចឹងខ្ញុំក៏មកប្រាប់ពីការដកលុយជាមួយនឹង App Note ទៅគណនីវិញហ្នឹងហើយសម្រាប់បងប្អូនទាំងគ្នាអត់ទាន់ដឹងពីការដកលុយអញ្ចឹងណាហើយអញ្ចឹងនេះនៃការបដូរកាក់បងប្អូនទាំងគ្នាក៏ចុចពាក្យថាបដូរលុយរាយហ្នឹងមកគឺបងប្អូនទាំងគ្នានេះវាមានជំរឿរបស់គេអញ្ចឹងបងប្អូនទាំងគ្នាអាចចុចថិចទៅលើចំនួនកាក់របស់យើងបាននេះចំនួនកាក់របស់យើងគឺឥឡូវខ្ញុំបានរហូតដល់10000កាក់ជាងគេបងប្អូនទាំងគ្នាអញ្ចឹងខ្ញុំបានតែ1ដុល្លារទេគឺខ្ញុំអត់ទាន់ដូរទេបងប្អូនទាំងគ្នាតបាន5ដុល្លារអញ្ចឹងទៅបានខ្ញុំដូរវាម្ដងដោយសារតែយើងចាំ5ដុល្លារយើងដកចូលកង់វិញទៅគឺវាងាយស្រួលជាងមីយើងជិលអញ្ចឹងណាបងប្អូនទាំងគ្នា
ស្រេចតែបងប្អូនអ្នកនេះទេចង់ដកម៉ាងក៏បានហើយពីចាប់ពី1ដុល្លាររហូតដល់100ដុល្លារហ្នឹងហើយគឺបងប្អូនអ្នកនេះអាចនេះបានហ្នឹងហើយហើយបងប្អូនអ្នកនេះចុចថិចទៅលើនឹងទៅគឺវានឹងលោតកន្លែងនេះបដោវាលោតកន្លែងនេះបើសិនជាវាឲ្យបដោអូខេហ្នឹងហើយសម្រាប់បងប្អូនអ្នកនេះអត់ដល់ដឹងហើយអញ្ចឹងជាការចែកម្លែកវីដេអូនេះសុកចិត្តយូរដើម្បីឲ្យបងប្អូនអ្នកនេះយល់ហើយឲ្យចេះរកជាមួយនឹង point បានលឿនជាមួយនឹងកម្មវិធី App Note ហ្នឹងហើយតើឥឡូវយើងទៅមើលពីការដកលុយទៅគណនី Wing របស់យើងវិញអូខេគឺបងប្អូនអ្នកនេះចុចទៅកន្លែងកបបលុយរបស់យើងក៏បានដែរនេះកន្លែងកបបលុយរបស់យើងនៅខាងលើនេះបងប្អូនអ្នកនេះហ្នឹងហើយបងប្អូនអ្នកនេះចុចពាក្យថាដកលុយកន្លែងនេះមកអូខេហើយនេះគឺជាករណីរបស់យើងអញ្ចឹងបើសិនជាបងប្អូនអ្នកនរអត់តំភ្ជាប់ហើយកន្លែងហ្នឹងក៏ខ្ញុំអត់សូមបង្ហាញជាមួយនឹងបងប្អូនអ្នកនរដែរគឺជាករណីមួយអូខេហើយអញ្ចឹងបងប្អូនអ្នកនរអាចចុចនៅកន្លែងនេះបើសិនជាបងប្អូនអ្នកនរអត់តន់ចោះឈ្មោះអញ្ចឹងណាអូខេបងប្អូនអ្នកនរអាចចុចនៅកន្លែងហ្នឹងហ្នឹងហើយហើយបងប្អូនអ្នកនរអាចដាក់ជាមួយនឹងករណីនៅក្នុងហ្នឹងទៅដាក់ឈ្មោះរបស់យើងដែលយើងមានករណីស្រាប់អញ្ចឹងណាអូខេដោយសារតែខ្ញុំបានដាក់ឬក៏សេវទុករួយគឺខ្ញុំសូមហ្នឹងហើយសូមដកលុយតែម្ដងគឺខ្ញុំមាន11ដុល្លារគឺខ្ញុំសូមដក10ដុល្លារអូខេឥឡូវគេដាក់ពាក្យថាដកឥឡូវនេះអូខេហ្នឹងហើយគឺយើងនេះគេថាដកពីម៉ោង8រហូតដល់ម៉ោងចាំតិចបងប្អូនអ្នកនេះហ្នឹងហើយគឺយើងក៏ចុចតែពាក្យដកនៅកន្លែងហ្នឹងហើយចុចតាមគេរហូតទៅគឺយើងអាចដកបានអញ្ចឹងខ្ញុំអត់តន់ដល់ម៉ោងដកទេតែក៏ខ្ញុំបង្ហាញបងប្អូនអ្នកនរអំពីរបៀបដកអូខេសង្ឃឹមថាបងប្អូនអ្នកនរនឹងចេះពីរបៀបដកដោយសារតែវាអត់តន់ដល់ម៉ោងនៃការដកអញ្ចឹងបងប្អូនអ្នកនរអូខេអញ្ចឹងយើងអាចទៅមើលនៅកន្លែងផ្សេងទៀតបើសិនជាបងប្អូនអ្នកនរអត់យល់ឬក៏ឆ្ងល់នៅចំណុចកន្លែងណាបងប្អូនអ្នកនរអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានហ្នឹងហើយគឺនៃការដូរកាក់គឺបងប្អូនអ្នកនរអាចបដូរនៅម៉ោងដូចជាម៉ោង7ព្រឹកក៏បានម៉ោង8យប់ក៏បានហើយអត់បញ្ហាទេឲ្យតែបងប្អូនអ្នកនរមានគឺយើងអាចបដូរបានហើយអូខេហ្នឹងហើយគឺបងប្អូនអ្នកនរហ្នឹងហើយគឺសូមអធិស្ឋានដល់បងប្អូនអ្នកនរផងដោយសារតែខ្ញុំអត់តន់ដល់ម៉ោងចង់និយាយថាដល់ម៉ោងបដូរយើងឥឡូវទៅម៉ោង7កន្លះហ្នឹងហ្នឹងហើយខ្ញុំចាប់ដើមធ្វើវីដេអូអូខេហ្នឹងហើយតែមិនបញ្ហាអីទេសំខាន់បងប្អូនអ្នកនរឲ្យតែមានគណនីជាគណនីរបស់យើងទៅគឺយើងអាចដកលុយបានហើយគ្រាន់នេះជាការបង្ហាញឲ្យបងប្អូនអ្នកនរយល់ពីរបៀបដកលុយជាមួយនឹងកម្មវិធីហ្នឹងហើយបដូរដូចជា point របស់យើងទេអូខេខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជានៅក្នុងវីដេអូនេះមានកំហុសខុសឆ្គងក៏សូមអធិស្ឋានដល់បងប្អូនអ្នកនរផងហ្នឹងហើយហើយមួយទៀតបើសិនជាមានសមាជិកថ្មីដែលគាត់អត់ទាន់បានជួយចុច Subscribe នៅក្នុង Channel របស់ខ្ញុំកុំភ្លេចជួយចុចម្នាក់មួយផងហើយកុំភ្លេចជួយចុចបើកសញ្ញាដឹង Like ឲ្យ Share ម្នាក់មួយផងអូខេជួបគ្នានៅវីដេអូដែលថ្មីទៀត Like a Hellcat